มาจุดที่สู้แต่ดอลปุ๊บมาบองปูนดูเยลตาจับปฏิจจาตะโกริมจะบองคนดูจิกุลสกุลกุลกุลกอบบองปูนกุลขมุยต้องอ๋อใจเจเนจมือเราโดนตาบ้านทั้งไงนี่คือขยมบาดมีจมนองได้จมปูบองปูนได้เนจันจันสราบกีบ้านแต่หาท่าเคยกีสล็อตเคยกีไอ้นึงมีนกาภัยคลายบ่าจังคือมันมีนกะหาทัสเตะนึงกำลังក្នុងការតបតគេអញ្ចឹងគឺគេថាស្ដេចរាជសីបាទអញ្ចឹងមុននឹងខ្ញុំបាទឲ្យគេថាស្ដេចរាជសីទៅបងប្អូនកុំឲ្យមានការផិតភ័យចាញ់ស្រាប់គេអញ្ចឹងមានន័យថាបរិយាយហើយរាប់បកស្រាយពីផែននឹងផលសិនអញ្ចឹងគឺគាថានេះសម្រាប់បងប្អូនដែលឡើងក្តីក្តាន់ដូចជាឡើងតឡាការឬឡើងក្តីចំពោះរឿងផ្សេងផ្សេងដោយមានការផិតភ័យគេថាខ្លាចអំណាចគេណាអញ្ចឹងគឺយើងត្រូវប្រើគាថាស្ដេចរាជសីនេះបាទមុននឹងឈានជើងចូលទៅកន្លែងគេដល់កន្លែងទីទឹកដីរបស់គេយើងត្រូវសូត្រគាថាហ្នឹងដើម្បីកុំឲ្យមានការផិតភ័យមានការញ័រដោយសារខ្លោបខ្លាយអំណាចគេគឺយើងប្រើគាថានេះនឹងមានឫទ្ធិអំណាចក្នុងការនិយាយស្ដីក្នុងការទប់ទល់ចំពោះមនុស្សដែលគេហៅថាមានការនិយាយធ្វើឲ្យយើងខ្លោបខ្លាយគេអញ្ចឹងយើងប្រើគាថានេះដើម្បីមានអំណាចនៅក្នុងខ្លួនក្នុងការនិយាយស្ដីមិនខ្លាចមិនផិតមិនភ័យទោះបីយើងឡើងក្តីក្តាន់ឡើងទៅដល់តឡាការក្តីសាលាស្រុកក្តីឬក្នុងចំណោមធ្វើការចំពោះអ្នកមុខអ្នកការមន្ត្រីរាជការក្តីគឺយើងត្រូវសូត្រគាថាហ្នឹងដើម្បីជាកម្លាំងនិងអំណាចរបស់យើងអញ្ចឹងយើងមានន័យថាយើងប្រើគាថានេះហើយយើងមានកម្លាំងស្វាហាប់នៅក្នុងខ្លួនបាទមិនខ្លោបខ្លាចអំណាចពាក្យសម្ដីរបស់មនុស្សណាម្នាក់ឡើយទោះបីមនុស្សនឹងមានអំណាចប៉ុណ្ណាក៏ដោយគឺយើងសូត្រគាថានេះហើយគឺយើងមានអំណាចនឹងការទប់ទល់ជាមួយបុគ្គលម្នាក់នឹងបានអញ្ចឹងគឺជាចំណងដៃរបស់ខ្ញុំបានសម្រាប់ទុកឲ្យបងប្អូនឬបងបងតកូរីមច្បងមួយចំនួនដែលគាត់មានការខ្លោបខ្លាចអំណាចរបស់គេដូចជាយើងចូលក្នុងផ្លូវច្បាប់ក្តីធ្វើដំណើរទៅទីតំបន់កន្លែងផ្សេងផ្សេងក្តីជាងយើងត្រូវសូត្រគាថានឹងមានអំណាចមានបញ្ញាស្មារតីស្វាហាប់ក្នុងការនិយាយស្ដីហើយបាទអញ្ចឹងគឺជាចំណងដៃរបស់ខ្ញុំបាទអញ្ចឹងខ្ញុំបាទមិនជាធ្វើវីដេអូឲ្យវែងទេខ្លីខ្លីហើយនឹងពញ្ញុលទៅតាមអត្តន័យរបស់គាថារបស់ដូនតាបាទអញ្ចឹងគឺចូលមកមើលនៃមន្តគាថានឹងទាំងអស់គ្នាបាទឥឡូវចូលមកមើលគាថាទាំងអស់គ្នាខ្ញុំដាក់គាថាស្ដេចរាជសីបាទអញ្ចឹងស្ដាប់ទាំងអស់គ្នារាជសីហោរាជសីហੰងបសលੰងមុខាមុខੰងអ៊ីមេសត្តាពហុទេវៀសព្វសត្តាយកੰងហន្តុបាទអញ្ចឹងសូត្រដីចប់រួចយកជើងកន្ទ្រាំដី3ដងរួចដើរចប់មកម្ដងទៀតគាថាស្ដេចរាជសីរាជសីហោរាជសីហੰងបសលੰងមុខាមុខੰងអ៊ីមេសត្តាពហុទេវៈសព្វសត្តាយកੰងហន្តុបាទសូត្របីចប់បាទនេះគេថាគេថារិស័យបាទជាចំណងដៃរបស់ខ្ញុំបាទជូនចំពោះមនុស្សទុនខ្សោយបាទជាពិសេសមនុស្សដែលគេជន់បាទអញ្ចឹងបងប្អូនណាត្រូវការមានការគេបងប្អូនណាដែលត្រូវគេជិះជាន់ដោយប្រការណាមួយដែលគ្មានហេតុផលប
รากีธานี่หนึ่งมีสัตว์เพียบขนมกาช่วยครูนายบรรทอนปีปกหมายบองโอนโจลหมอกเมื่อกีธานี่หายบ่าจึงกีธานี่จะหัดสไลริจิไซជាចំណងដៃខ្ញុំបានមកចាក់រតនជ័យជាចៅព្រះមុនទុកសម្រាប់អ្នកដែលខ្លោបខ្លាចអំណាចក្នុងការជិះជាន់របស់អ្នកដតីអញ្ចឹងគឺបងប្អូនអាចប្រើគាថានេះដើម្បីពង្រឹងនូវស្មារតីបញ្ញាបាធីរបស់យើងដើម្បីឲ្យស្វាហាប់ក្នុងការនិយាយទៅកាន់ចំពោះបុគ្គលនោះវិញមិនថាយើងឡើងក្តីក៏ដោយឡើងតឡាការកាត់ក្តីក៏ដោយសំខាន់គឺមួយចំនួនគាត់ត្រូវឧទាហរណ៍ថាចំនួនរឿងដីធ្លីយាយជាដើមអញ្ចឹងគឺគាត់មានប្លង់មានអីត្រឹមត្រូវរបស់គាត់អស់ហើយតែដោយសារតែគាត់ដែលថាខ្លោបខ្លាចអំណាចនៃបុណ្យស័ក្តិរបស់គេផងខ្លោបខ្លាចអំណាចនៅក្នុងការគេសលុតគេគំរាមផងអញ្ចឹងគាត់គេថាបាក់ស្មារតីអញ្ចឹងគាថានេះគាថាបង្កើននូវស្មារតីអញ្ចឹងអាចប្រើគាថានេះហើយយើងនឹងមានស្មារតីស្វាហាប់ក្នុងការនិយាយទៅកាន់អ្នកនោះវិញដោយបញ្ញាបាធីរបស់យើងមានកម្លាំងពលំរបស់យើងមានអញ្ចឹងអត់ខ្លោបខ្លាចទេគាត់តែគេឃើញយើងនឹងគេខ្លោបខ្លាចយើងវិញអញ្ចឹងការដែលនិយាយឡើងក្តីឡើងអីហ្នឹងគឺសំខាន់គឺយើងត្រូវបាទកាលណាច្បាប់ដែលយើងមិនខុសហើយយើងធ្វើមិនខុសច្បាប់ហើយគឺត្រូវច្បាប់ហើយមានការទៀមទាទៅតាមយុត្តិធម៌ហើយគឺក្តីនោះនឹងឈ្នះដល់យើងវិញដោយសារតែយើងមានការស្វាហាប់ក្នុងការនិយាយក្នុងការតតាំងណាឲ្យមានការផិតភ័យរញ៉េរញ័រនិយាយមិនកើតអីគឺគ្មានទេពេលដែលប្រើគាថានឹងហើយគឺស្វាហាប់តែម្ដងក្នុងការនិយាយស្ដីណាក្នុងការប្រកែកតវ៉ាតតាំងប្រឆាំងជាមួយមនុស្សដែលគំរាមយើងនឹងអញ្ចឹងគាថាមួយនេះគឺខ្ញុំធ្វើជាចំណងដៃសម្រាប់បងប្អូនដែលទុំខ្សោយបាទក្នុងការនិយាយស្ដីក្នុងការគេគំរាមកំហែងជាដើមបាទអញ្ចឹងកុំឲ្យវីដេអូនេះវិញអញ្ចឹងខ្ញុំបាទមហាចរតនជ័យចៅក្រមុនសូមលំអរកាយជំរាបលាបាទនឹងប្រសិទ្ធពរជ័យសិរីសួស្ដីមហាប្រសើរជួកើតជំរុងចម្រើនទៅដល់អស់លោកអ្នកដែលជាអ្នកកាន់នៅជំនឿដូនតាទាំងអស់គ្នា